អ្នកឧកញ៉ាលេងនាវត្រាទម្លាយអស់គ្មានសល់ចរិតរបស់តារាចម្រៀងពលករគុយលីថាតាំងតែពីដើមមកគឺពូកែងើបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះលោកលេងនាវត្រាបានខលវីដេអូខនហ្វ្រិនមកជាមួយនឹងលោកគុយលីជាពិសេសពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវតារាចម្រៀងពលកររូបនេះផ្ទាល់តែម្ដងសូមជម្រាបផងដែរថាតារាចម្រៀងពលករមកពីប្រទេសថៃលោកគុយលីដែលមួយរយៈចុងក្រោយនេះលោកកំពុងតែមានការបាទជួយជ្រោមជ្រែងយ៉ាងខ្លាំងអំពីសំណាក់អ្នកឧកញ៉ាលេងនាវត្រាបាទទាំងផ្នែកបាទចម្រៀងក៏ដូចជាផ្នែកសិក្សារៀនសូត្រដើម្បីឲ្យគាត់នឹងកាន់តែមានចំណេះជំនាញថែមទៀតនៅក្នុងនោះផងដែរបាទលោកបានជួយឲ្យគុយលីមួយរយៈចុងក្រោយនេះបាទខ្លាចទៅជាមនុស្សម្នាក់សង្គមកំពុងតែទទួលស្គាល់ពិតប្រាកដថាពិតជាអ្នកសិល្បៈមួយរូបបាទដល់ប៉ិនប្រសពទាំងការតែងនិពន្ធព្រមទាំងជាអ្នកចម្រៀងផងដែរប្រិយមិត្តប្រកាសជាបានស្គាល់ច្បាស់រួចទៅហើយនៅតារាចម្រៀងពលករគឺលោកគុយលីដែលមានខ្សែជីវិតតស៊ូស្រឡាញ់ខាងផ្នែកសិល្បៈរហូតពេលនេះលោកទទួលបាននូវការគាំទ្រខ្លាំងជាពិសេសបាទត្រូវបានអ្នកឧកញ៉ាលេងនាវត្រាស្រឡាញ់ដូចជាប្អូនបង្កើតផងដែរនៅក្នុងនោះលោកគុយលីក៏បានកំពុងតែស្ដាងនូវស្នាដៃនិពន្ធបទចម្រៀងបាទជាច្រើនបទឲ្យផលិតកម្មកឡាស៊ីផងដែរនៅក្នុងការនិពន្ធបទចម្រៀងដោយឡែកដោយឃើញភាពស្មោះត្រង់ដ៏ល្អរបស់តារាចម្រៀងពលករលោកគុយលីស្រាប់តែអ្នកឧកញ៉ាលេងនាវត្រាបានបង្ហោះសារសរសើរចេញពីចិត្តរបស់លោកផ្ទាល់បាទទៅកាន់លោកគុយលីថាប្រុសពូកែងើគាត់មកពីណាជាអ្នកណាមិនសំខាន់អតីតកាលសំខាន់ពេលនេះគាត់តស៊ូប្រឹងប្រែងស្មោះត្រង់បាទជាមួយនឹងខ្ញុំហើយពិបាករកណាស់មនុស្សបែបនេះនៅក្នុងពេលបច្ចុប្បន្ននេះគឺពិបាករកណាស់ហាមបានចិត្តគុយលីក្រោយពីឃើញបែបនេះមហាជនបានចូលទៅខមមិនលេងសើចថាសរសើរហើយគម្រាមយកគួរទៀតបងអុកញ៉ាបាទគុយលីអើយគុយលីសូមស្គាល់ផងខ្ញុំស្រឡាញ់និងគោរពបាទបងណាស់តែគ្មានបាទវាសនាដូចបងទេគិតលើទេគឺខ្ញុំច្រណែនគាត់ណាស់ដែលមានទឹកចិត្តល្អនិងយកចិត្តទុកដាក់ចំពោះកូនចៅដូចបងលេងនាវត្រានេះនេះគឺជាករណីបាទដែលមេយកចិត្តទុកដាក់ចំពោះកូនចៅបងប្អូនជាទីគោរពរាប់អានវាជារឿងសំខាន់ណាស់ដែលមេយកចិត្តទុកដាក់ចំពោះកូនចៅហើយមេបានជឿជាក់ទៅលើកូនចៅនោះពីព្រោះថាមេគឺជាចលករមួយសំខាន់ហើយអ្វីដែលសំខាន់នោះគឺកូនចៅគឺជាចលកររត់តែសំខាន់បើសិនជាកូនចៅមិនមានការស្មោះត្រង់ជាមួយនឹងមេបើសិនជាកូនចៅមានការក្បត់មេដែលកូនចៅបង្កើតឲ្យមានការលំបាកចំពោះមេអញ្ចឹងការដឹកនាំការងារមួយក៏មានការលំបាកខ្លាំងតែម្ដងពីព្រោះថាការដឹកនាំការងារមួយយើងគ្រាន់តែជាចលករមួយសំខាន់នៅក្នុងក្បាលម៉ាស៊ីនប៉ុន្តែអ្នកកាច់ចង្កូតក៏ដូចជាបានអ្នកទ្រឲ្យទូកមានលំនឹងគឺជាកូនចៅពីព្រោះថាកូនចៅនេះមានសារៈសំខាន់ណាស់អញ្ចឹងបានអ្នកក្រោមគឺមានសារៈសំខាន់បើបំផុតក៏ទ្រទ្រង់ឲ្យមេខ្លាយទៅជាមនុស្សម្នាក់ដ៏ជោគជ័យខ្លាំងដែរដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like